អ្នកកញ្ញាចទីមេត្រីក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៅស្ថានីយ៍វិទ្យុទ្រតូខេតទេនីញពេលនេះយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនជាជំរឿននិងប្រិមិត្តរួមតាមដាននៅកម្មវិធីមានដូចតទៅជាកម្មវិធីកម្មវិធីគឺមេតិកាបរមីនអការកុងស៊ុលនៃសាធារណរដ្ឋឥណ្ឌូនេស៊ីជួបចុបសម្ដែងការគួសជាមួយនឹងថ្នាក់ដឹកនាំខេតទេនីញត្រួតពិនិត្យឡើងវិញការលប់ចោលជាច្រើនគម្រោងផែនការដែលគ្មានប្រសិទ្ធភាព ពេលនេះទីកកតនៃមួយរូបបានចូលក្នុងសហគ្រិន way ក្មេងឆ្នាំក្នុងចំនួន10ក្រុមដែលចាប់ផ្តើមអាជីវកម្មនៅឆ្នាំ2021អីឡូវនេះសូមគ្រប់អញ្ជើញបងប្អូនជាជំរឿននិងប្រិមិត្តរួមតាមដាននៅកម្មវិធីមានដូចតទៅ ទសនាគឿនចទីមិត្រីកន្លងមកលោកអាកាសគុងស៊លនៃសាធារណរដ្ឋឥណ្ឌូនេស៊ីលោក August Avinno បានសម្ដែងការគួរសមជាមួយនឹងថ្នាក់ដឹកនាំខេត្តទេនិញក្នុងឱកាសចាប់ដើមអន្តរជាតិការងារនៅវៀតណាមលោកងឿនថាញ់ង៉ុកប្រធានគណៈកម្មាធិការប្រជាជនខេត្តទេនិញបានទទួលបដិសន្ត្រកិច្ចចំពោះប្រតិភូ លោក Nguyễn Thanh Ngọc ประธานคณะกรรมการประชาชญเขตเตนิงបានសម្ដែងការអគុណជួបលោក Augustavi <laughs> Ano, ឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋឥណ្ឌូនេស៊ី បានមកបំពេញទស្សនាកិច្ចនៅខេត្តតេនេញប្រធានគណៈកម្មាធិការប្រជាជនខេត្តតេនេញបានឧទ្ទិសនាមដល់អការិយកុងស៊ុលនៃសាធារណរដ្ឋឥណ្ឌូនេស៊ីអំពីសក្តានុពលកំពឡាំងព្រាបរបស់ខេត្តសក្តានុពលអំពីទីសចតន្ទឹមនឹងលោកបាញ់ជាកថាងារពេលខាងមុខនេះខេត្តតេនេញនិងឥណ្ឌូនេស៊ីនឹងមានកិច្ចសហប្រតិបត្តិការកាន់តែខ្លាំងក្លាថែមទៀតលោកអាវរតថាវីអណូអការិយកុងស៊ុលនៃសាធារណរដ្ឋឥណ្ឌូនេស៊ី បានថ្លែងអំណរគុណចំពោះការស្វាគមន៍យ៉ាងស្ nes ស្នាលនិងកក់ក្តៅរបស់ថ្នាក់ដឹកនាំខេត្តតេនីញដោយវិរដំណាយកពួរចំពោះសក្តានុពលនិងអភិវឌ្ឍរបស់ខេត្តលោក Awert Tavi Ano អការគុងស៊ុលនៃសាធារណរដ្ឋឥណ្ឌូនេស៊ីបានសម្ដែងនូវបំណងចង់ជំរុញកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចបន្តថែមទៀតអំពីការពង្រីកតំណាក់តំណងអយកាន់តែប្រសើរឡើងរវាងភាគីទាំងពីរ ទោះជាយ៉ាងជាទីមេត្រីកណ្ដុងមកគណៈប្រតិភូរដ្ឋាភិបាលខេត្តឯតេនិញបានជប់ធ្វើការជាមួយនឹងគណៈកម្មាធិការប្រជាជនខេត្តឯតេនិញដើម្បីត្រួតពិនិត្យការងារអនុវត្តគោលនយោបាយនិងច្បាប់ស្តីអំពីការងារធ្វើផែនការຈັດតាំងពីច្បាប់និងអំពីផែនការដែលមានប្រសិទ្ធភាពនៅក្នុងភូមិសាស្ត្រខេត្ត ក្នុងកិច្ចជំនុំនេះលោកយើងវង្សថាងអនុប្រធានគណៈកម្មាធិការប្រជាជនខេត្តតេនិនបានរៀបការជូនក្រុមត្រួតពិនិត្យផលិតផលនៃការអនុវត្តគោលនយោបាយនិងច្បាប់ស្ដីពីការងារធ្វើផែនការចាប់តាំងពីច្បាប់ស្ដីពីផែនការកំណត់ត្រូវបានអនុម័ត រាជកិច្ចរៀបចំផែនការខេត្តនៃនិនដំណាក់ការឆ្នាំ2021-2030និងជាគខោវិស័យដល់ឆ្នាំ2050ត្រូវបាននាយរដ្ឋមន្ត្រីអនុម័តក្នុងសេចក្តីសម្រេចលេខ775ចុះថ្ងៃទី8ខែមិថុនាឆ្នាំ2020។ តាមរយៈនេះគណៈកម្មាធិការប្រជាជនខេត្តបានបង្កើតក្រុមត្រ iksa ពិនិត្យវាដម្លៃគម្រោងថាវិការខេត្តមកដល់ពេលនេះផែនការខេត្តបានសម្រាប់ជាស្ថានភាពរបាយការណ៍ដំឆ្នាំនិងកំពុងអនុវត្តដំណាក់កាលបន្ទាប់គណៈបកខេត្តនិងគណៈកម្មាធិការប្រជាជនខេត្តក៏បានចងអលដឹកនាំម្យ៉ាងបដូផ្ដាច់ដាស់ទឿនសន្ទុះល្បឿនដើម្បីផ្សព្វផ្សាយឲ្យបានឆាប់រហ័សនិងជាស្ដែងជាមួយមូលដ្ឋាននិងក៏ជាគោលដៅនិងកំណត់ទិសដៅ UMWN សម្រាប់ការអភិវឌ្ឍ ពីនិត្យឡើងវិញលើផែនការដែលអសពលភាពតាមកំណត់របស់ច្បាប់ស្ដីពីផែនការក្នុងការចេញគោលនយោបាយជំនួសក្នុងភូមិសាស្ត្រខេត្តគណៈកម្មាធិការប្រជាជនខេត្តបានពិនិត្យនិងលុបចោល18កម្រងផែនការបណ្ដាផែនការដែលត្រូវបានលុបចោលគឺជាផែនការបណ្ដាផលិតផលបសុសត្វការកែឆ្នៃនិងផលិតបន្លែសវត្ថុភាពតំបន់វត្ថុធាតដើមអំពើផលិតផលធ្នាំជក់បណ្ដាញដឹកជញ្ជូនអ្នកដំណើរបណ្ដាញមិនដំណើរវិជាជីវៈ នឹងកែផលិតរ៉េជាសម្ភារៈសំណងប្រព័ន្ធហាងពាណិជ្ជកម្មព្រេងអន្តរជាតិក្រៅពីនេះគណៈកម្មាធិការប្រជាជនខេត្តបានអនុម័តលើគម្រោងគោលការណ៍មូលដ្ឋានភារកិច្ចនិងគម្រោងថាវិការកសាងផែនការអភិវឌ្ឍសម្ភារៈសំណងខេត្តតេនិនដំណាក់កាលឆ្នាំ2021-2025តម្រង់ទិសដល់ឆ្នាំ2030និងប្រកល់ឲ្យអង្គភាពពិគ្រោះษาអនុវត្តក្រုံးនិងអនុម័តចុងឆ្នាំ2021 ក្រមត្រួតពិនិត្យក៏បានធ្វើការលើលទ្ធផលនៃការរៀបចំផែនការប្រើប្រាស់ដីនៅខេត្តស្រុកស្របតាមច្បាប់ស្តីពីដីធ្លីផែនការកសាងស្របតាមកំណត់នៃច្បាប់ស្តីពីសំណង់លទ្ធផលនៃការសហការក្នុងការរៀបចំនឹងវិយដំឡៃផែនការធនៈជាតិនិងផែនការធនៈដំបន់សម្រាប់កំណត់ការឆ្នាំ2021-2030ទស្សនិកជនជាទីមិត្ត័យកញ្ញុំមកមន្ត្រីប៉កខែត បានຈັດតាំងសន្និបាតកម្មផលបោគលិកនិងអ្នកពលកម្មដើម្បីវិតម្លៃស្ថានភាពការងារអន្តរជាតិឆ្នាំ2021និងផ្សព្វផ្សាយទៅដល់ភារកិច្ចឆ្នាំ2022 ក្នុងឆ្នាំ2021មន្ត្រីប៉ខេតបានអនុវត្តល្អការងារស្រាវជ្រាវជ្រាវធ្វើសេនាទីការជាពិសេសការងារពិនិត្យវាដម្លៃដើម្បីបំរើការដឹកនាំរបស់អចិន្ត្រៃយ៍គណៈកម្មាធិការអចិន្ត្រៃយ៍គណៈកម្មាធិការប៉ខេតម្ចាស់ការជំរុញនិងក្រានរំលឹកដល់បੰដាស្ថាប័នសេនាទីការនិងជួយការគណៈកម្មាធិការប៉ខេត អនុវត្តបណ្ដាខ្លឹមសារទៅតាមកម្មវិធីការងារការងារចេញផ្សាយទទួលផ្ទេនិងដោះស្រ័យឯកសារការងារតាន់ពេលវេលាដល់មុខសញ្ញាត្រឹមត្រូវនិងអនុវត្តបច្ចេកាវិជ្ជាព័ត៌មានក្នុងការងារសម្បត្តិស្នាមបម្រើនិងទៀងយកឯកសារធានាត្រឹមត្រូវតាមការកំណត់តាន់ពេលវេលាតាមសំណូនព ព្រះសេនាទីកាដាក់ជូនថ្នាក់ដឹកនាំមន្ត្រីបកខេតគណៈអចិន្ត្រៃយ៍គណៈបកខេតគណៈកម្មាធិការអចិន្ត្រៃយ៍គណៈបកខេតស្ដីពីការអនុវត្តន៍នឹងការទទួលខុសត្រូវរបស់មជ្ឈការកម្មសិទ្ធិអាជីវកម្មរបស់គណៈបកផ្ដោលលើសំណើរបស់បណ្ដាស្ថាប័ននិងអង្គភាពអំពីការបម្រើរូមចំពោះការងារគណនីគ្រប់គ្រងក្នុងការប្រើប្រាស់ហេរញ្ញវត្ថុនិងទ្រព្យសម្បត្តិបានទាន់ពេលវេលា នឹងត្រឹមត្រូវតាមការកំណត់ការងារពិធីការនឹងផោទភាដើម្បីធីនីតុនពេលនឹងមុតចត់ជាពិសេសការទទួលភ្ញៀវបំរើបណ្ដាកិច្ចប្រជុំរបស់គណៈកម្មាធិការបសន្និបាតបានបោះឆ្នោតជ្រើសរើសគណៈកម្មាធិការអធិការកិច្ចប្រជាជនអាណត្តិ2022-2023រួមមាន3សមាមិត្តឆ្លៀតក្នុងឱកាសនេះមន្ត្រីបខេតបានផ្ដល់រង្វាន់ដល់សមាហភាពការិយាល័យរដ្ឋបាល កលវត្តនឹងបកគលចំនួន11រូបដែលបានបញ្ចប់ភារកិច្ចដោយជោគជ័យក្នុងឆ្នាំ2021ទស្សនកិច្ចជនចិត្តិមិត្តរា ក្នុងនាមជាយុវជនឆ្នាំក្នុងការចាប់ដើមជីវភាពនិងបង្កើតអាជីវកម្មបានទទួលបានរង្វាន់លើកដំបូងដោយគណៈកម្មាធិការប្រជុំនៃសហព័ន្ធយុវជនកូមីនហូជីមិញនាពេលថ្មីៗនេះពាណិជ្ជករដាងខាន់ជួយនៅយកក្រុមហ៊ុនទទួលបានខុសត្រូវមានគម្រិតតឹងញាញមានអាស័យដ្ឋាននៅឃុំត្រែងដងទីរំខិតខេត្តថាញ់មកដັ້ງទីបានទទួលបានកិត្តិនាមជាសហគ្រិនវ័យក្មេងឆ្នាំក្នុងចំណោម10ក្រុមក្នុងឆ្នាំ2021 ដោយសមាគមសហការវេក្មេងវៀតណាមផ្ដាល់ជួនពាណិជ្ជករដាំងខាន់ជីកើតនៅឆ្នាំ1988ដែលជាអបង្កើតនៃម៉ាក់យេហោនំគ្រីបស្ដែងបំផតតឹងញៀងបន្ទាប់ពី3ឆ្នាំបានបង្កើតនឹងអភិវឌ្ឍរហូតមកដល់ពេលនេះនំគ្រីបតឹងញៀងមិនត្រឹមតែទទួលបានទំនុកចិត្តពីអ្នកប្រើប្រាស់ក្នុងស្រុកប៉ុណ្ណោះទេថែមទាំងឆ្លើយតបតាមស្តង់ដាដល់តឹងរឹងរបស់បੰដាទីផ្សារដល់ពិភពអាចដូចជាសហរដ្ឋអាមេរិក អូស្ត្រាលីកូរ៉េខាងត្បូងដែលហេដ្ឋផលនោះតឹងញៀងត្រូវបានជ្រើសរើសជាមួយយីហោផលិតផលមាសកសិកម្មវៀតណាមក្នុងឆ្នាំ2020និងផលិតផលនំក្រិបស្ដារបំផុតរបស់ក្រមហ៊ុនត្រូវបានគណៈកម្មាធិការប្រជាជនខេត្តតេនិនទទួលស្គាល់ជាផលិតផលអូកបលំដាប់ផ្កាយ4សកម្មភាពរបស់ក្រមហ៊ុនក៏បានចូលរួមចំណែកក្នុងការដោះស្រាយកាងីដល់គណៈកក្នុងស្រុកចិត្ត300នាក់ ជារៀងរាល់ឆ្នាំពាណ <way to> <peacefullyctions> ិជ <employers> <enge> ្ជករដង្ខ័នយីនឹងក្រុមហ៊ុនរបស់ខ្លួនក៏បានចូលរួមចំណែកថាវិការយ៉ាងច្រើនក្នុងសកម្មភាពសន្តិសុខសង្គមទាំងក្នុងនិងក្រៅខេត្តចែករំលែកភាពរីករាយក្នុងពេលតែមួយទទួលបានរង្វាន់កិត្តិយសចំនួន2របស់ពាណិជ្ជករក្នុងនោះពាណិជ្ជករដង្ខ័នយីបានចែករំលែកថានេះជាកម្លាំងចលករដើម្បីបងបន្តតាមចំណងចំណូលចិត្តនឹងកាន់តែនាំយកផលិតផលពិសេសរបស់ស្រុកកំណត់តៃនិនទៅកាន់មិត្តភ័ក្ដិអន្តរជាតិ ទសនាគွន7ទីមេត្រីនៅសរតាជៀងមួយខែប៉ុណ្ណោះតរថ្ងៃចុះឆ្នាំថ្មីឆ្នាំខែឆ្នាំ2022ប៉ុន្តែពេលនេះបរិយាកាសភូមិបកាចុះឆ្នាំមួយចំនួននៅក្នុងភូមិឧសាសតេញនេះមានភាពអ៊ូអរដូចរាល់ឆ្នាំដោយបារម្ភផលប៉ះពាល់ការរីករាលដាលនៃអាសន្នជំងឺ Covid-19 និងធ្វើឲ្យការលំបាកក្នុងការរកចរកចិញ្ចឹមប្រជាកសិករតាមប្រការជាច្រើនបានមកចាកាកាត់បន្ថយផ្ទៃដីចំពោះដាំ trong khối nei camvithi nea pe ni yeu khnyom som krup ancheing bong bon chramchit ning primet ruom tam dan bat jokka ka proy barom ompi chrok cheng prachea kasayka chi chran ban kat ban thai pteidai dampaka bamroe ban cho chnam mien dot to teu khum hao deuk kuer chea khum muoi knong chomnom khum dae mien pravot dampaka chanthu pi bandar chnam mun chun pe pteidai dampaka ban kan laeng da 79 hekta a no រួមចំណែកបង្កើនប្រាក់ចំនួន10រយជនក៏ប៉ុន្តែការរៀបតបអសនជំងឺ Covid-19 បានធ្វើឲ្យប្រែប្រឡប់ទាំងអស់បានចូលឆ្នាំឆ្នាំ2020បកាចន្ទូលតម្រួតបកាមិនអាចលោកបានហើយប្រជាកសិករត្រូវចាប់បង្ខំកាត់ចលមួយចំនួនធំក្នុងអំឡុងខែសីហានិងខែកញ្ញារៀងរាល់ឆ្នាំនៃប្រតិទិនតាមច័ន្ទកទេ ប្រជាកសិករចាប់ដើមដំបកាចន្ទធូអោយតនពេលវេលបំរើបការរដូវបនចុឆ្នាំប្រពៃណីជាតិឆ្នាំនេះបន្តការលំបាក់ដោយសារជំងឺរាតត្បាតនិងដំណេចីលែងកពួរគ្រួសារជាច្រើនបានបដូរទៅដាំដំណាំថ្មីដើម្បីជាវៀងហានិភ័យ ឬបើដំក៏ប្រុងប្រយ័ត្នក្នុងការកាត់បន្ថយផ្ទៃដីដើម្បីជាវៀងការខាត់បងឆ្នាំនេះស្ថានភាពនៃការដំប្រកាចន្ទੂសម្រាប់បម្រើប័ណ្ណជួឆ្នាំមានការថយចុះបរិបនៅឆ្នាំមុនទី1គឺដោយសារថ្លៃជីនិងកម្លាំងបលកម្មអញ្ចឹងដែរតាដំប្រកាចន្ទੂត្រូវចំណាយការថែទាំដោយល្អិតល្អន់ទី2គឺដោយសារអតិពលនៃអសនជំងឺបានជាប្រជាកសិករមានការពិបាកយ៉ាងខ្លាំងក្នុងការដាំដុះដំប្រកាចន្ទੂ នៅឆ្នាំ2020ស្មាកុមប្រជ័យកសិការខុមបានបង្កើតក្រុមសហគមន៍ដាំនិងប្រមូលទិន្នន័យបកាចន្ទធូដោយមានបំណងចង់បង្កើតកម្លាំងជែកក្រុមលេខបាត पिस्टल ក្នុងការដាំផ្កាចន្ទធូដល់បងប្អូនប្រជ័យកសិការហើយទន្ទឹមនឹងនោះធានាក្នុងការប្រមូលទិន្នន័យដោយលំនឹងបង្កើតលក្ខណៈងាយស្រួលសម្រាប់ប្រជាជនក៏ប៉ុន្តែរហូតមកដល់ពេលនេះ គុំតេងមូលមានតែប្រយជនយ៉ាងតិចរក្សាដំប្រកាចន្ទធូបម្រើបានជួឆ្នាំអាចាសាធិធអំណោយផលតាមធម្មតាគឺថែទាំដំប្រកាចន្ទធូលើផ្ទៃដីពី5ហិកតាដោយមុនប៉ុន្តែឆ្នាំនេះគ្រួសារលោកងឿនតឹងវ៉សមាជិកក្រុមនៃសហគមន៍បានបង្រួមផ្ទៃដីនៅតែមួយពី5ហិកតាប៉ុណោះពីបណ្ដាឆ្នាំមុនដើម្បីថែរក្សាប្រកាចន្ទធូ1ហិកតាត្រូវចំណាយថវិកាប្រមាណ150ពាន់ដង ឆ្នាំនេះជាឡើងថ្លៃយ៉ាងខ្លាំងដែលបានដាល់ឲ្យប្រាក់ចំណាយកើនឡើងប្រហែល180ពាន់ដងក្នុង1ហិកតាដូច្នេះប្រជាកសិករកាត់បន្ធយប្រទេសដីតាមដោះចំពោះមុខមានការលំបាកគឺកំពុងផលិតកម្មនឹងជីដម្លែកពោះឆ្នាំមុនបងប្រាក់ជីត្រឹមតែ700ពាន់ដងឆ្នាំនេះកើនឡើងដល់មួយលាន200ពាន់ដងប្រជាកសិករប្រាថ្នាពេលបានចូលឆ្នាំ ដ mm. <ım Laser> ំណម្លៃប្រកានឹងបានថ្លែងបន្តិចទៅប្រជាកសិការធោស្រ័យបន្តិចអាសនជំងឺនឹងដំណម្លៃជីឡើងថ្លៃធ្វើឲ្យផ្ទៃដីដំណម្បការចន្ទធូថាយចូលទៅដល់5ហេតាបើប្រៀបនឹងឆ្នាំមុនទោះជាយ៉ាងណាកេកកោភាកោថាដំណម្លៃប្រកាចន្ទធូនឹងបានកើនឡើងយ៉ាងខ្លាំងក្នុងអំឡុងបនចូលឆ្នាំដោយសារប្រភពប្រកិតពង្គងត្រូវបង្រួញហើយនេះប្រហែលជាបំណងប្រាថ្នាជាទូទៅ របបប្រជិកកសិករដំបកាចន្ទធូនៅពេលនេះបានបើទទួលបានចំនួនផលក្នុងរដូវជោឆ្នាំដោយរីករាយក្រុមសហគមន៍ពេលនេះគឺលើកទឹកចិត្តបងប្អូនដំនាយីរួមឆ្នាំនេះជាទូទៅបើនាយីអំពីបរិមាណនិងបរិមាណផលប្រជិកកសិករដំបកាចំនួនទឹកជាងការប៉ាន់ស្មានឆ្នាំនេះប្រហែលជាដំឡៃចន្ទធូនិងកានកពស់ ប៉ុន្តែដោយសារចំនួនកសិករដំតិកហើយអាស្រ័យដល់លើចំណូលទៀតបច្ចុប្បន្ននេះយើងខ្ញុំមិនតន់ដឹងច្បាស់ថាឆ្នាំនេះដូចឆ្នាំមុនទេបើចំណូលមានភាពលំនឹងតាមឡាយប្រការចន្ទូលឆ្នាំនេះគឺលើកពុនៅភូមិបែនកែវខុំឡុងឋានណាមទិរំខេតវ៉ាថាញ់ជាមូលដ្ឋានដែលប្រកបមកក្របបអំប្រការកង្គាសម្រាប់ចូលឆ្នាំជាច្រើនចំនួនមកហើយ ដោយករណីលោកការវងបយដែលមានការដຳដើមគង្គាជាង30ឆ្នាំនៅភូមិបេនកែវអាចសម្ជំងឺកូវីដ -19 រាតត្បាតនៅអនឡាញបានធ្វើឲ្យគ្រួសាររបស់គាត់បាក់បង់ចលចម្ការគង្គាចំនួន300គុលដោយសារតែពួកគាត់មិនអាចធ្វើដំណើរឆ្ងាយដើម្បីថែរក្សាដោយសារការគំលាតសង្គមបន្តពីការគ្រប់គ្រងការរាតត្បាតជាមូលដ្ឋានបណ្ដាស្នងការត្រួតពិនិត្យកូវីដ -19 ត្រូវបានដកចេញ ហើយរាជការកម្លៀសសង្គមត្រូវបានបញ្ចប់គ្រួសាររបស់លោកប៊យក៏បាន ضم កម្លាំងខែតោមដើមកង្គាចំនួន500កុលដែលនៅសេះសាល់ដើម្បីឲ្យទាន់បានចូលឆ្នាំឆ្នាំនេះប្រជាកសិករត្រៀមជាស្រេចទៅបានចូលឆ្នាំនិងលកបកាកង្គាប៉ុន្តែពិបាកព្រោះជំងឺរដ្ឋបាលខ្លាំងពេកມັນដឹងថាស្ថានភាពអាជីវកម្មលើទីវាសាយ៉ាងមិនទេពេលនេះចាំមើលសិន កំมันអាចដឹងមុនដែររំពឹងថាជំងឺរាត្បាតនឹងបានបង្ក្រាបដោយលំនឹងដើម្បីអាជីវកម្មអាចឆ្លុលមករកភីប្រាក្រដីដោយមុននោះជាការប្រសិនណាប៉ុន្តែมันដឹងអាចបានផលឬអត់នោះទេជំងឺរាត្បាតនៅប្រែប្រួលស្មុគស្មាញដំណ្លៃជីมันមានសញ្ញាចោតដំណ្លៃបណ្ដាលឲ្យអ្នកដំបការពិបាកកាន់តែពិបាកហេតុនោះការកាត់បន្តោយប្រទេសដីដើម្បីលើកកំពកគុណភាព គូជាប្រកាសដែលប្រជេកកសិករជាច្រើនកំពុងធ្វើនៅពេលនេះទស្សនិកជនជាទីមេត្រីកម្មវិធីភាសាជាភាសាខ្មែរនៅស្ថានីយវិទ្យុទូរទស្សន៍ខេតនេះនេះពេលនេះសូមបញ្ចាំតែប៉ុណេះសូមថ្លែងអំណរគុណទូររតនសេនិកជននិងប្រិមិត្តដែលបានយកចិត្តតាមដាននៅកម្មវិធីនេះសម្រាប់អ្នកខ្ញុំនិងអ្នករៀបរៀងនៅកម្មវិធីនេះសូមលំអរកាយលាដោយមេត្រីនិងសូមសន្យាជួបវិញនៅក្នុងកម្មវិធីលើកក្រោយទៀត